สมทวยคิดนำโปรจำการถ่ายสไตล์โอนคือเชียร์สมาร์ทโฟนกำนอนเป็นไอกาช่วยเชียร์กำลังโปรช่างเนื้อร้อนปัญญาเชียร์ซุปเปอร์สตาร์กาปีปงงี้สไตล์โอนมาตีบาเต้บทบานตามดงสิเต้เย่เอาแต่โอนโอเคแต่ละเวทในยืนหนึ่งเทเย่มันนักฟังเดอะเกรเลือกสวยคนเชียร์กาเร่เย่โปรมสลายบองเต้โอ้เย่โอ้เย่โอ้เย่เอ็นเจอมาเย็นเชียร์ไทยมันอ้อยอ่อนเจ็ดอดเจ็บได้ประดังจะบาดนังคือเชียร์สไนเปอร์เอ็นเจอมาเย็นเชียร์มันอ้อยโอนโปรเจกต์ขนมหัวชีวิตสกับหายอ้อยแต่โอนสไนบ้องมันแม่นกันลองได้จังเนื้อกบายโอนเกลียดลมอ่องกาแต่บ้องคือเชียร์ตึกได้ใต้เนื้อกบายโอนเปรียบโดยไม่มันช้าโอนสะสมหนึ่งบ้องโดยเชียร์แพร่เนียหนึ่งรีชวัดตราสไนยังเรื่องมอมเชียงเซลาชอบกอมนอตราดอยยวงไวEnjoy, enjoy, enjoy, enjoy your love. Enjoy, enjoy, stay young, no one is love. Enjoy, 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 enjoy your love. Enjoy, enjoy, stay young, no one is love. Cầm dương á mà chén bị stop mùi á ជួនពរមានសេចក្តីសុខឲ្យច្រើនណាស់ធីតាតែខាងណាខាងប្តីខាងណាខាងប្រពន្ធខ្ញុំដូចជាមិនច្បាស់សោះ Bà nhớរបស់គេដែរផ្ទៃរៀបការជាមួយស្បៀន ប្រពន្ធសក់ខ្លីប្តីសក់វែងមិនដឹងថាមួយណាពោពោះទេ ប្រកាសជាសក់ខ្លីហើយយ៉ាងណាស្រីនៅតែជាអ្នកពពោះកូនដោយជាមិនរួច ដឹងតាតែចេះសួរទៅក្រៃលោកបត់គេសុំធីតាពោពោះជំនួស សម័យឥឡូវនេះគេជឿលឿនណាស់ក្រៃលោកគេមានវិធីសាស្ត្រធ្វើឲ្យប្រុសពោពោះម្ដងទៅ ហើយចេះតែមានហើយ សម័យមិនចេញទេលោកអើយ ហើយម្ចាស់កម្មវិធីមិនក៏បាត់មាត់ឈឹងអញ្ចឹង ខូចបរិយាកាសអស់ ណែម៉ែណែអរគុណអ្នកទាំងអស់គ្នារបស់មកចូលរួមត្រេកអរជាមួយនឹងពួកយើងតែមានរឿងមួយខ្ញុំចង់ចែករំលែកទៅអ្នកទាំងអស់គ្នាពេលខ្លះអ្នកទាំងអស់គ្នាមិនគួរចំណាយពេលវេលាមកសាយយំឈឺឆ្អាលជីវិតអ្នកដទៃច្រើនពេកទេគួរតែគិតលើជីវិតខ្លួនឯងថាតើខ្លួនឯងមានក្តីសុខច្រើនប៉ុណ្ណាហើយគ្រួសារនោះមានក្តីសុខច្រើនប៉ុណ្ណាបើយើងយកចិត្តទុកដាក់លើជីវិតអ្នកដទៃហួសភ្លេចមើលឃើញពីកំហុសរបស់ខ្លួនឯងហើយមួយទៀតណារឿងខ្លះនេះបើគេមិនសុំគំនិតសុំយោបល់ទេបិទមុនឲ្យស្ងៀមទៅប្រឡោះជាងព្រោះពាក្យខ្លះនេះនិយាយឲ្យគេទៅគេជឿចាស់មែនទេជាពិសេសរឿងវែកញែកជីវិតឯកជនរបស់គេជាដើមគេយកអ្នកណាធ្វើអីជាមួយអ្នកណាគឺគ្មានពាក់ព័ន្ធជាមួយយើងសោះឡើយឈប់បានឈប់ទៅអាវ៉ាប់ធម៌បន្តបង្អាប់វាគ្មានសបាយអីទេតាចាំការទៀនឆាប់ផ្លុំទៀនទៅ ផ្លុំទៀន យេខ្ញុំត្រូវចុះខាត់ជាមួយលោកប្រធាន ធីតានេះគ្រាន់តែចុះខាត់ជាមួយខ្ញុំមិនក៏ធ្វើភ្ញាក់ផ្អើលបែបនេះ លោកប្រធានកំពុងគិតពីអីហ្នឹង ធីតាមិនក៏នេះសួរខ្ញុំភ្ញាក់ផ្អើលបែបនេះហ៎ខ្ញុំប្រាប់ឲ្យនាងនេះរៀបចំខ្លួនដើម្បីចុះទៅខែធ្វើការជាមួយខ្ញុំនេះនាងគិតថាខ្ញុំនេះកំពុងតែលេងសើចមែនទេ លោកប្រធានខ្ញុំដឹងពីល្បិចរបស់លោកប្រធានជាមួយម៉ាក់ខ្ញុំអស់ហើយត្រូវដឹងថាលើលោកនេះគ្មានអាចកំបាំងទេ ធីតា នេះលោកគិតថាប្រុងលើកទងសត្រឹមហ្នឹង វិញយ៉ាងម៉េចបើធីតាគេមានប្តីទៅហើយនោះ ល
លោកកុំតាន់អាលអស់សង្ឃឹមអីខ្ញុំផ្ដល់សិទ្ធឲ្យលោកធ្វើយ៉ាងណាក៏ដោយឲ្យតែបំបីកូនស្រីខ្ញុំចេញពីអានីសក់វែងនោះឲ្យបាន ពិតមែនណា ពិតមែនហើយពូ អូខ្ញុំមានវិធីមួយខ្ញុំនឹងបង្រៀនធីតានោះដើម្បីចុះទៅខេត្តធ្វើការជាមួយខ្ញុំដើម្បីប្រឌិតថាធីតាហើយនឹងខ្ញុំនោះបានអីជាមួយគ្នា អូខេគំនិតល្អខ្ញុំគ្រប់គ្រងពេញទំហឹងឲ្យតែលោកអាចបំបីកូនស្រីខ្ញុំចេញពីអន្តៈអាភេទទី3លក្ខប្រវត្តិនោះ លោកប្រធានគិតថាធ្វើបែបហ្នឹងឲ្យខ្ញុំស្រឡាញ់លោកប្រធានមែនទេទោះលោកប្រធានដាក់ថ្នាំយកខ្ញុំទៅរំលោភយកបានតែកាយតែចិត្តមិនបានទេ នេះខ្ញុំអមជាបុតខ្លាំងណាស់មែនទេបានជាធីតាស្អប់ខ្ពើមខ្ញុំដល់ថ្នាក់នេះ ខ្ញុំមិនបានស្អប់លោកប្រធានទេគ្រាន់តែខ្ញុំមិនអាចបង្ខំចិត្តស្រឡាញ់លោកប្រធានបានខ្ញុំចាត់ទុកលោកប្រធានដូចជាឪពុកខ្ញុំម្នាក់ប៉ុណ្ណោះហេតុអីបានជាលោកប្រធានចង់បំបែកខ្ញុំឲ្យនឹងបុតមិនខ្លាចបាបកម្មទេ ការដែលខ្ញុំជួយធីតានេះបាបកម្មដែរខ្ញុំធ្វើទៅនេះគឺមិនចង់ឲ្យធីតានេះលងខ្លួនជាមួយបុតកាន់តែជ្រៅទៅហើយនេះបុតគេជួលលុយប្រមាណហ៎ចាំខ្ញុំចេញលុយចំនួនគេ1គុណជា2ក៏បានដែរ ថ្លៃអីអ្នកណាជួលអីខ្ញុំ ខ្ញុំដឹងអស់ហើយការដែលធីតាតែចុះសមុទ្រតាជីវិលជាមួយគេនេះគឺដោយសារតែគេជួលធីតាមិនបានឆ្លៃគេពិតប្រកបនោះទេ លោកប្រធានយកស្អីមកនិយាយខ្ញុំនឹងបុតស្រឡាញ់គ្នារស់នៅជាមួយគ្នាជាប្តីប្រពន្ធហេតុអីបុតមកជួលខ្ញុំធ្វើប្រពន្ធប្លំលោកពេកទេ ធីតាឈប់កុហកគ្រប់គ្នាទៅឈប់កុហកអារម្មណ៍ខ្លួនឯងទៀតទៅណាហ៎ហើយការដែលខ្ញុំចុះទៅខេត្តនេះគឺមិនបានរៀបគម្រោងការអីនោះទេគឺភ្ញៀវគេតម្រូវពួកយើងទៅខេត្តធ្វើការជាមួយគ្នាឆាប់លេខដៃធីតាភ្លាមម្យ៉ាងច្បាប់ក្រុមហ៊ុនក៏មិនបានបែងចែកថាឲ្យមេមកកាន់ដៃកាន់ជើងបុគ្គលិកដែរជួយគោរពសិទ្ធិបុគ្គលិកផងពិសេសមនុស្សស្រីដែលគេមានប្តីហើយឯនេះប្រហែលខ្លាំងណាស់កន្លែងនេះគឺជាបន្ទប់របស់ខ្ញុំមិនមានការអនុញ្ញាតរបស់ខ្ញុំមិនអាចចូលបានទេខ្ញុំកំពុងតែនិយាយការងារជាមួយធីតា តែខ្ញុំមិនអាចចុះខិតជាមួយលោកប្រធានបានទេបុគ្គលិកនៅក្រុមហ៊ុនយើងមានច្រើនណាស់លោកប្រធានជ្រើសរើសអ្នកផ្សេងទៅ អត់ទេយ៉ាងណាក៏ដោយធីតាត្រូវតែទៅខេត្តជាមួយខ្ញុំតតែបាននេះគឺជាវិជារបស់ក្រុមហ៊ុន ចុះបើខ្ញុំមិនទៅ បើមិនទៅទេក្រុមហ៊ុននឹងបញ្ចប់ការងារដោយសារតែបុគ្គលិកមិនមានទំនួលខុសត្រូវក្នុងការងារបញ្ឈប់ក៏បញ្ឈប់ទៅចាំពីពេលនេះទៅធីតាលេងជាបុគ្គលិកនៅក្រុមហ៊ុននេះទៀតដែរប្រពន្ធខ្ញុំមួយខ្ញុំអាចចាប់បានខ្ញុំក៏មិនព្រមឲ្យមនុស្សដែលខ្ញុំស្រឡាញ់ត្រូវគេគៀបសង្កត់ទេតោះធីតា ហេតុអីក៏បាត់ធ្វើបែបនេះការងារមួយនេះគឺជាការងារដែលខ្ញុំស្រឡាញ់ខ្ញុំចំណាយពេលយូរណាស់តម្រាំតែសម្រាប់ក្តីសម័យ នេះបងខកតែការពារអូនអញ្ចឹង បងមិនខុសទេតែខ្ញុំមិនសប្បាយចិត្តហេតុអីបានជាមកអាចកាត់លើការងារខ្ញុំឯនេះតម្រាំតែខ្ញុំបានធ្វើការនៅក្រុមហ៊ុននឹងមិនជារឿងងាយទេណា បងសុំទោសប៉ុន្តែបងនេះពិតជាមិនអាចទ្រាំចូលមើលគេគៀបសង្កត់អូនបានទេធីតាយើងជាប្តីប្រពន្ធនឹងគ្នាហើយមានអ្នកមកផ្ដោតតម្លៃអូននោះបងត្រូវតែការពារប្រពន្ធបងម្នាក់បងអាចចិញ្ចឹមរស់បាន តែយ៉ាងណាពួកយើងត្រូវតែជួយរកគ្នាចំណាយខ្លះសន្សំខ្លះអូនមិននឹងអាចឲ្យបងលំបាកតែម្នាក់ឯងបានទេ បងថាមិនអីទេណាអូននេះសម្រាប់មួយរយៈសិនចាំពេលណាដែលមានអារម្មណ៍ថាអបសុកនេះចាំចាប់ដើមរកការងារថ្មី ធីតាត្រូវឈប់ពីការងារមែនណ៎ ព្រោះថាបុតចង់
ឲ្យខ្ញុំសម្រាប់នៅផ្ទះមួយរយៈ ចូលលោកប្រធានព្រមឲ្យឯងឈប់ដែរហ៎ឯងគឺជាបុគ្គលិកឆ្នើមនៅទីនេះតួចូលមកមិនបានប្រមាណតែឯងបានសាងស្នាដៃច្រើនដល់ក្រុមហ៊ុនតម្រាំបានចូលធ្វើការទីនេះបានមិនមែនស្រួលទេឯងគិតឲ្យច្បាស់សិនទៅ គ្នាដឹងហើយគ្នាក៏មិនចង់ដែរតែគ្មានជំរើសទេ ប៉ុន្តែគ្នាជឿជាក់ថាលោកប្រធានណាមិនព្រមឲ្យឯងឈប់ទេចាំមើលទៅ គ្មានក្រុមហ៊ុនណាដែលអាចហាមឃាត់បុគ្គលិកមិនឲ្យឈប់ពីការងារនោះទេបុគ្គលិកមានសម្ពាធការងារមិននឹងអាចបង្ខំឲ្យធ្វើការបន្តបាននោះ ខ្ញុំពេញចិត្តការរចនាពិតជាប្លែកទាន់សម័យបែបនេះទើបគេហៅថាការច្នៃប្រឌិត សំណាងអាគារបើសិនជាលេងម៉ូដមកប្លែកពួកគេនឹងចាប់អារម្មណ៍ពួកខ្ញុំមកជួបក្រុមហ៊ុនរបស់អ្នកស្រីម៉ាលីនពិតជាមិនខកបំណងមែន ចាអរគុណច្រើននាងខ្ញុំនឹងធ្វើទៅតាមតម្រូវការរបស់អតិថិជនហើយជាពិសេសបុគ្គលិកខាងខ្ញុំសុទ្ធតែជំនាញនិងវិជ្ជាជីវៈច្បាស់លាស់ ចាខែក្រោយនេះពួកយើងនឹងរួមការងារជាមួយគ្នាហើយពីព្រោះក្រុមហ៊ុនខ្ញុំត្រូវធ្វើអាគារនៅសាខាខេត្តបន្ថែមទៀត ចាដោយក្តីរីករាយ អញ្ចឹងពួកខ្ញុំគិតលាសិនហើយមានអ្វីចាំតាក់ទងនឹងណាត់គ្នាចុះកុងត្រាដើម្បីដំណើរការតែម្ដង ចាអរគុណដែលចំណាយពេលមកក្រុមហ៊ុនខ្ញុំដោយផ្ទាល់នាងខ្ញុំនឹងព្យាយាមឲ្យបានល្អបំផុត បាទ ចាអរគុណច្រើន ជម្រាបលា អញ្ជើញ លិខិតលាឈប់ខ្ញុំអរគុណលោកប្រធានដែលកន្លងមកដែលបានបង្រៀននិងណែនាំដល់ខ្ញុំនឹងចងចាំទុកក្នុងចិត្ត ខ្ញុំមិនអនុម័តការលេខឈប់របស់ធីតាទេ ហេតុអីលោកប្រធានធ្វើបែបនេះលោកប្រធានចង់បាត់សិទ្ធិខ្ញុំហ៎នៅក្នុងច្បាប់ការងារអត់មានច្បាប់មួយណាដែលហាមមិនឲ្យបុគ្គលិកដាក់ពាក្យលាឈប់នោះទេ ខ្ញុំមិនបានហាមប៉ុន្តែខ្ញុំមិនព្រមឲ្យធីតាឈប់ពីការងារទេ ខុសគ្នាត្រង់ណាទៅ ធីតាបើចង់សម្រាប់ក៏សម្រាប់ចុះពេលណាដែលនាងចង់ចូលមកធ្វើការវិញក៏បានទីនេះស្វាគមន៍នាងជានិច្ច ហេតុអីចាំបាច់ច្រឡោត មកពីខ្ញុំមិនយល់បងប្រធានពិតមែនទៅទទួលពាក្យភ្ញៀវនេះដោយមិនបានពិភាក្សាយោបល់ជាមួយខ្ញុំសូម្បីតែបន្តិចនេះចេះតែខេតណាមិនធ្វើនៅក្រុមហ៊ុនទេ បុតខ្ញុំមិនអាចបដិសេធភ្ញៀវបានទេមានអីបត់ទាស់ចិត្តទេចំណានអត់ដែលបានប្រាប់ទេថាការងារផ្នែកនេះត្រូវឡើងចុះខេត គឺ ខ្ញុំក៏មិនចង់រឿងច្រើនដែរតែពេលនេះខ្ញុំមិនមែនខ្លួនមើលដូចពីមុនទេគឺខ្ញុំមានរឿងអីត្រូវពិភាក្សាយោបល់ជាមួយប្រពន្ធរបស់ខ្ញុំដែរ បុតនេះជាការងារប្រពន្ធបុតប្រកាសជាយល់បើសិនធីតាមិនព្រមទេឲ្យនាងមកជួបខ្ញុំក៏បានហើយ យប់នេះជប់លៀងឆ្លងដែរធីតាដេកផ្ទះអត់ការងារធ្វើអូ គ្នាអត់ការងារធ្វើហើយនៅសុបាយទៀត យើនាងឌិនខ្លាំធំណាស់ណោះហ៊ានរួចក្បាលមនុស្សចាស់ផងតិចមកក៏ភ្លៀងវាថ្ពឥឡូវប្រហែលចង់បន្លំវាយស្មាច់មួយយើងផង បងប្អូនសុំទោសបងស្រីជាទីគោរពអូនមានចេតនាទេលេចខ្លួនគិតថាពួកម៉ាក់គ្នា យើងក៏ឈួតដែរតអបអធីតាដេកផ្ទះគួរតអបអដល់ប៉ុននឹងចំណានអបអដល់ភ្ញៀវពេញចិនតោះចូលកែវ និយាយចឹងបត់ចុះខេត្តប្រហែលថ្ងៃ បុតត្រូវចុះខេតអើ គឺមែនហើយគេប្រងតែប្រាប់យើងងាយនឹងដែរហ្នឹងណាប៉ុន្តែពីរអ្នកនេះមកសួរនាំមុនបាត់ហើយខឹងអត់ មានណាអត់មានខឹងអីទេ
គេសួរហ្នឹងគឺស្រួលរៀបចំឲ្យបានអើញតែមិនបានខាងទេមិនញ៉ែបក៏មិនបានខាងដែរ អូហូប្តីប្រពន្ធគេស្វីតដល់ហើយគួរចំណែនមែនតើ ចំណែនមែនតែនគ្រាន់តែឃើញចង់លើសជាតិស្ករស្រួលមិនស្រួលឡាខ្ញុំកើតទឹកនោមផ្អែមផងក៏មិនដឹង មកផឹកយើងមិនមែនមកជជែកទេ ម៉ាម៉ាចាជា កំពុងតែដេកស្រួលផង ងើបឡើង បត់ហេតុអីបត់ធ្វើបាននេះដាក់ខ្ញុំយកមិញមានរីកាឡើងហេតុអីខ្ញុំមិននៅលើក្រែននេះទៅវិញប្រាប់ខ្ញុំភ្លាមមកបត់ មិនក៏ហេតុអី ក្រែងប្រាប់ថាមិនបានស្រឡាញ់ប្រុសទេថែមទាំងមានប្រពន្ធទៀតហេតុអីបានបត់ធ្វើបែបនេះដាក់ខ្ញុំសោកចិត្តទេ ណែឌីនខ្ញុំអត់យល់ទេនេះថាមានរឿងអីណា យកមិញនេះ បត់កំពុងធ្វើអីហ្នឹងកុំណាបត់ធ្វើបែបនេះមិនត្រូវទេបត់មានប្រពន្ធហើយធីតាជាមិត្តសម្លាញ់ខ្ញុំមិនអាចក្បត់នាងបានទេបត់តាំងស្មារតីឡើងកុំឲ្យស្រាបវិជាបានណា នេះក្រែងឌីនលួចស្រឡាញ់ខ្ញុំមិនចឹងក្រែងឯងថាស្រឡាញ់ខ្ញុំមិនទេកុំទៅខ្វល់ពីណាយើងសប្បាយតែពីណាទៅគឺគ្មានណាដឹងទេក្រែងឌីននេះក៏ចង់សប្បាយដែរមិនចឹងម្យ៉ាងខ្ញុំមិនបានស្រឡាញ់ទីណាទេខ្ញុំគ្រាន់តែយកគេមកទុកបាំងមុខសង្គមទៅប៉ុណ្ណោះទីណាស្រាប់មកស្រាយសិនទីណានេះលេងឌីនយកស្អីមកនិយាយហ្នឹងហ៎ ការពិតនៅតែការពិតមិនបានបត់បានដៃក្នុងដៃបែបនេះពេលយំនិយាយផ្សេងព្រឹកឡើងនិយាយផ្សឹងខ្ញុំតាមបត់មិនទាន់ទេ តែខ្ញុំ បានហើយឈប់លាក់បាំងគេគ្រប់គ្នាទៅ មួយកំភ្លៀងនេះគឺផ្ទះសម្រាប់ឯងបោកប្រាស់កូនស្រីរបស់យើងហើយមួយកំភ្លៀងនេះគឺផ្ទះដែលឯងបោកប្រាស់គេគ្រប់គ្នាថាឯងជាមនុស្សប្រុសតែការពិនឯងនេះគឺដូចលាមកអញ្ចឹងលាក់បាំងគ្រប់គ្នាថោកទៀត ណែម៉ាក់ក្មេកស្រាប់កូនសិនជុំអញមានរឿងអីកាត់ឡើងឲ្យប្រកាន់អាចប្រាប់ពួកបងបន្តិចបានអត់ បងនិយាយបែបនេះមានន័យថាម៉េចគេថាខ្ញុំកុហកហ៎ កុហកឬក៏មិនកុហកដេញដឹងខ្លួនឯងច្បាស់ហើយមិនចាំបាច់ឲ្យបងនិយាយទេ មើលមកចាស់ច្បាស់អ្វីដែលខ្ញុំប្រាប់អ្នកទាំងអស់គ្នាគឺជាការពិតហើយដែលអ្នកទាំងអស់គ្នាមិនជឿខ្ញុំអញ្ចឹងគេថាខ្ញុំប្រឌិតរឿងនឹងឡើងហ៎ បងមិនបានថាឯងប្រឌិតរឿងនឹងឡើងទេបងគ្រាន់តែសួរចង់ដឹងរឿងលំអិនបងគ្រាន់តែឆ្ងល់ជប់អញម្នាក់ស្វឹងឡើងតាមហេតុអីបានជាប៉ុនអូដេនយកទៅលើបាន
រឿងហ្នឹងណាតើទៅសួរបត់ឲ្យខ្លួនឯងជួនកាលគេគ្រាន់តែធ្វើសង្វឹងដើម្បីប្រឡប់ស្ថានភាពក៏ថាបានខ្ញុំដឹងថាខ្លួនខ្ញុំមិនមែនជាស្រីប៉ុន្តែខ្ញុំក៏មានតម្លៃរបស់ខ្ញុំបត់ត្រូវតែទទួលខុសត្រូវរឿងហ្នឹង លើហាក់ឌិនគ្រាន់តែរឿងប៉ុណ្ណឹងចង់ឲ្យបុតទទួលខុសត្រូវមានយល់ដល់ចិត្តធីតាខ្លះអត់ អត់ខ្ញុំយកចិត្តធីតាខ្ញុំមានអ្នកណាគេយកចិត្តខ្ញុំអត់ហើយដេកអ្នកទាំងអស់គ្នាទម្លាក់កំហុសមកលើខ្ញុំតែម្នាក់បែបនេះ ពួកយើងមិនបានដាក់កំហុសលើឌិនគ្រាន់តែចង់ឲ្យឌិននឹងគិតបានវែងឆ្ងាយឌិនដឹងហើយថាបុតនិងធីតាជាប្តីប្រពន្ធនឹងគ្នាទៅបំបីបំបាក់ពួកគេវាមិនល្អទេឌិន អត់ទេបើណាជាអ្នកជ្រើសរើសផ្លូវនេះដោយខ្លួនឯងមានន័យថាគេមិនបានស្រឡាញ់ធីតានោះទេការពិតទៅគេមានអារម្មណ៍ជាមួយមនុស្សប្រុសតាពីដើមមកម្ល៉េះ ឌិននៅតែចង់បំបីបំបាក់បុតនិងធីតាទៀតដែរ មែនហើយបើណាត្រូវតែទទួលខុសត្រូវនៅទៅវិញដែលគេបានធ្វើ ហើយចុះនៅពេលដែលឌិនដេកជាមួយនឹងខ្ញុំមិនបានព្រមឲ្យខ្ញុំទទួលខុសត្រូវផង តែរឿងនោះជាការកើតឡើងដោយអចេតនាប៉ុន្តែជាមួយនឹងបត់គឺជាការតាំងចិត្តជប់ធ្វើឲ្យខ្ញុំមានសម្ពាធជាងនឹងទៀតទៅខ្ញុំសូមអង្វរ ធីតាធីតាធីតាបងទ្វេបងសិនមកណាបងមានរឿងចង់និយាយជាមួយធីតាស្នាប់បងមកស្រ័យសិនបានអត់ធីតានេះអូនមិនស្ដាប់បែបផលមកខ្លះទេហ៎ឬមួយក៏អូននេះស្អប់បងហើយហ៎ធីតា ហើយឯងមានសិទ្ធិអីមកប្រើដៃជើងលើកូនប្រុសយើងហ្នឹងហ៎ គឺសិទ្ធិការពារកូនស្រីរបស់យើងនោះអីស្លាប់ហើយកោតតែហៅកូនប្រុសពេញមាត់ណោះឃើញហើយថាកូនស៊ីប្រុសយើងគ្រាន់តែនឹកឃើញក៏យើងនេះខ្ពើមរអើមអូយគួរឲ្យចង់ក្អួត កូនយើងជាប្រុសយើងជាជាក់លើគេនេះហើយរឿងដែលកើតឡើងនៅយប់មិញនេះអាចមានការភ័ន្តច្រឡំអីមិនខានទេ អូពុទ្ធោនេះឃើញស្រាប់តែពីរអ្នកនរលកកនៅលើក្រែប្រពន្ធនឹងហើយនៅនិយាយថាភ័ន្តច្រឡំទៀតហ៎ស្លាប់ហើយតែជាឯងនេះស្ដាប់ច្រឡំទេដឹងឯងមានលឺឌិននិយាយអត់ថាកូនប្រុសឯងលាក់គំនួចខ្លាំងណាស់ ជួនកាលណាអ្វីដែលយើងបានឃើញនិងបានឮវាមិនដូចអ្វីដែលយើងបានគិតនោះទេហើយអ្វីដែលយើងបានគិតក៏វាមិនប្រកាសថាត្រូវទាំងអស់ដែរការពិតយ៉ាងណាបុតគេដឹងនៅក្នុងចិត្តខ្លួនគេច្បាស់ណាស់ ហើយស្ដាប់ទៅស្ដាប់មកណានិយាយកាន់ជើងកូនខ្លួនឯងដដែលយ៉ាងម៉េចទទួលយកការពិតអត់បានមែនទេបើទទួលយកអត់បានទេនោះទៅលុតទឹកលើស្ពានសម្រាប់ខ្លួនតែម្ដងទៅកុំឲ្យត្រូវទៅណាមកណាលាក់បាំងគេយកសពុតក្របមុខនោះអី អូយគួរឲ្យអស់សំណើចណាស់ ធីតាក្រែងពួកយើងស្រឡាញ់គ្នាហ៎ក្រែងពួកយើងចង់ជំនះពាក្យដែលគេចោទប្រកាន់ពួកយើងថាពួកយើងមិនពេញលក្ខណៈអីហេតុអីក៏អូនកិច្ចបុកបែបនេះធីតាបងនេះពិតជាមិនធ្វើអីដូចចឌីនគេបានចោទប្រកាន់ទេព្រោះថាបែបរបស់នេះគឺជាប្រុសពេញលក្ខណៈឲ្យបងនេះទៅស្មត់ដល់ណាក៏បងព្រមដែរធីតាបងមិននឹកស្មានទេថាធីតានេះជាមនុស្សកំសាអញ្ចឹងសោះលែងចេះស្ដាប់ហេតុផលហើយមែនទេបើអូនមិនបើទ្វារទេបងទម្លុះទ្វារចូលទៅណាធីតាខ្ញុំមិនបានកំសាឬក៏កិច្ចបេះទេតែខ្ញុំមិនអាចទទួលយកបានមិនបាច់ជាយាមមកបកស្រាយទេកាន់តែបកស្រាយខ្ញុំកាន់តែគិតថាយើងកុហកឌិនគឺជាមិត្ត
ស្មោះត្រង់បំផុតចំពោះខ្ញុំ នេះអូនជឿឌីនណា មែនហើយព្រោះអេឌីនគ្មានថ្ងៃកុហកខ្ញុំទេ បាទឥឡូវពួកយើងទៅនិយាយគ្នានៅក្នុងវិញទៅតោះ មិនបាច់ទេកុំឈានជើងចុះក្នុងបន្ទប់ខ្ញុំឲ្យសោះ ចាប់ពីថ្ងៃនេះតទៅយើងគ្មានអីតាក់ទងនឹងគ្នាទៀតទេកុំរស់នៅកុហកខ្លួនឯងព្រោះវាឈឺចាប់ខ្លាំងណាស់សន្យាជាមួយខ្ញុំណាមើលថែដេញឲ្យបានល្អគេជាមិត្តសម្លាញ់តែម្នាក់របស់ខ្ញុំបើធ្វើមិនបានល្អទេខ្ញុំនឹងមិនឲ្យជួបមុខទៀតទេ ឆាប់ចេញពីផ្ទះយើងភ្លាមបាក់ក្តីនកុំមកធ្វើមុខក្រាស់ធ្វើដូចជាផ្ទះខ្លួនឯងនោះបើយ៉ាត់យើងសពងបាយក្បាលវើយ តើប្រពន្ធមកផ្ទះប្តីវាខុសត្រង់ណាទៅម៉ាក់ក្មេក ឆាប់ក្រោកចេញពីសាឡុងយើងភ្លាមកុំឲ្យឆ្លងភាពចង្រៃក្លិនស្អុយចេញពីខ្លួនឯងកុំឲ្យយើងនេះពិបាកទិញថ្នាំសម្រាប់មេរោគឬក៏វីរុសតែចេញពីក្នុងខ្លួនឯងណាសាយភាយនៅក្នុងផ្ទះយើងណា អូយកំព្រួយអីម៉ាក់ក្មេកនៅក្នុងខ្លួនកូននេះมันមានវីរុសมันមានមេរោគនាំចង្រៃអីទេគឺមានតែភាពនាំលៀបនាំសំណាងចូលផ្ទះតែប៉ុណ្ណោះបើមិនជឿទេសាក់ចាប់ដៃកូនមើល ធ្វើអីយើងខ្ពើមឯងណាអាក្តីនហើយឯងមកផ្ទះយើងធ្វើស្អីហ៎ អូគឺមកឲ្យបងបត់មកទទួលខុសត្រូវលើកូនអីម៉ាក់ អូយព្រះអើយព្រះខ្លួនឯងនេះជាប្រុសទេតែធ្វើចរិតមើលតែជាស្រីស្រួលមិនស្រួលណាយកមិញនេះឯងរៀបចំផែនការចាប់កូនយើងផងក៏ថាបានដែរហ៎អាញីលាក់មុខ ហើយចង់អ្នកម៉ាក់គិតអីគិតទៅខ្ញុំមិនខ្វល់ទេសំខាន់ពេលនេះខ្ញុំហើយនឹងបត់ពួកយើងបានស្រឡាញ់គ្នាបត់ជួយឌីនផងនេះអ្នកម៉ាក់រកដេញឌីនទៅវិញឌីនមិនសុខចិត្តទេហើយនេះបងត្រឡប់នៅផ្ទះយើងវិញហើយមែនទេចាំឌីនណាជួយយកទៅលើឲ្យកូនសូមយកវេលីទៅលើសិនហើយម៉ាក់ក្មេក អូយព្រះអើយកិច្ចពីកូនប្រសាស្បៀនបាយជាមកជួបកូនប្រសាខ្ទើយត្រូវធ្វើយ៉ាងម៉េចទៅខ្ញុំអើយហើយគ្រាន់តែគិតក៏ឈឺក្បាលដែរអឺយ ធីតាចេញមកញ៉ាំអីពីបីម៉ាត់មកណាកូនណាទោះបីជាខូចចិត្តប៉ុណ្ណាក៏ដោយក៏ត្រូវតែញ៉ាំដែរដើម្បីកុំឲ្យឈឺកាពះម៉ាក់ដឹងណាថាកូនមិនសប្បាយចិត្តតែត្រូវទៅរស់នៅបន្តទៀតណាកូនមិនអាចបញ្ចប់ជីវិតត្រឹមនឹងទេធីតាណែម៉ាក់ធ្វើអាមុកឲ្យកូនចូលចិត្តណាបើកូនមិនចេញមកម៉ាក់នឹងញ៉ាំឲ្យអស់តែម្ដងធីតាកុំធ្វើអីប្រេះផ្ដាស់ណាកូនធីតាចេញមកបន្តិចមកកូនវិញគិតមិនទៅតើគួរឲ្យលោកកុសលជួយឬអត់ណោះកើតទេបើធីតាគេឈប់ធ្វើការហើយហ្នឹងកូនធាអាឡូកូនធាមកផ្ទះមីងបន្តិចមកមានការ
យមែនទេមីងគឺធីតានឹងណាគេសង្ងំនៅតែក្នុងបន្ទប់គេអត់ព្រមចេញមកក្រៅសោះមីងបារម្ភខ្លាំងណាស់ខ្លាចតែគេគិតអីប្រេះប្រាស់ទេអូចាខ្ញុំមិនអត់ហើយកំពុងតែឡើងលើហើយមីងឡើងមកឲ្យលឿនមកធីតាបើកទ្វារឲ្យម៉ាក់បន្តិចមកណាកូនណាធីតាកុំគិតអីប្រេះប្រាស់ណាកូនធីតាមានការឆ្លើយតបអត់មីងគឺគ្មានទេមីងហៅយ៉ាងម៉េចក៏គេអត់ឆ្លើយដែរមីងបារម្ភណាស់មីងខ្លាចតែគេគិតអីមិនស្រួលធ្វើម៉េចទៅធីតានេះគ្នាណាឯងបើកទ្វារឲ្យគ្នាបន្តិចមកកុំគិតអីប្រេះប្រាស់ណាវាមិនល្អទេធីតាអើយធ្វើយ៉ាងម៉េចទៅមីងមានកូនសៅបន្ទប់អន់មានតាចាំបន្តិចមីងទៅយកឲ្យណាចាធីតាណែនេះសាស្នេហ៍អូនមិនទីបាទេបត់បែនតាមដងស៊ីទេឲ្យតែអូនអូខេពេលល្បីស្នេហ៍យើងនឹងទេមិនណាខ្វាំងដឺក្រេលើកស្វ័យគុណជាការជាឆ្នាំប្រចាំការថែស្ដាយអូនគឺជា smartphone កំដរអូនពេលឯកាជួយជាកម្លាំងប្រឆាំងនៅរាល់បញ្ហាជា superstar ការពីពងងារស្នេហ៍អូនមិនទីបាទេបត់បែនតាមដងស៊ីទេឲ្យតែអូនអូខេតែល្បីស្នេហ៍យើងនឹងទេមិនណាខ្វាំងដឺក្រេលើកស្វ័យគុណជាការរេព្រមស្រឡាញ់បងទេ Oh yeah Angel my angel ថែមិនឲ្យអន់ចិត្តអត់ចេះប្ដឹងច្បាស់ណាស់គឺជាស្នេហ៍ពិត Angel my angel មិនឲ្យអូនប្រកែកក្នុងមួយជីវិតស្កប់ហើយឲ្យតែអូនស្នេហ៍បងមិនមែនកន្លងដែលចង់នៅក្បែរអូនក្រៀបលំអងការតែបងគឺជាទឹកដែលតែនៅក្បែរអូនប្រៀបដូចម៉ាច់បញ្ឆាអូនស័ក្តិសមនឹងបងដូចជាព្រះនាងនឹងរាជវត្រាស្នេហ៍យើងរឹងមាំជាងសិលាជប់កំណត់ត្រាដ៏យូរអង្វែង Enjoy your love Enjoy ស្នេហ៍យើង no one is love Enjoy your love Enjoy ស្នេហ៍យើង no one is love